បាទសូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាយើងបន្តមកទៀតហើយនៅក្នុងអត្រាកំណែទី7ប្រវត្តិវិទ្យាចេញប្រឡងបាក់ដប់ការពីឆ្នាំ2017ហើយនៅក្នុងថ្នាក់សង្គមឥឡូវយើងបន្តទៅទាំងអស់គ្នាបាទប្រធានចិត្តសប្រាំពិន្ទុ២រមាំង១ដល់រមាំង៥ឥឡូវយើងមើលរមាំង១ បាទសូមបងប្អូនទាំងអស់គ្នាជួយចុចសាប់ស្ក្រាបម្នាក់មួយផងដើម្បីងាយស្រួលក្នុងការតាមដានវីដេអូមេរៀនដែលខ្ញុំផុសជូនជាបន្តបន្តតើនរណាជាមេខ្មែរក្រហមសូមរៀបរាប់ឲ្យបាន3នាក់អញ្ចឹងបងប្អូនមើលនេះនរណាមេខ្មែរក្រហមគេឲ្យយើងរៀបរាប់ឲ្យបាន3នាក់អញ្ចឹងបងប្អូនដឹងច្បាស់ក្នុងចិត្តហើយណារមាំង២ហេតុអ្វីបានជាកម្ពុជារងការបំផ្លិចបំផ្លាញក្នុងរបបខ្មែរក្រហមបាទយើងដឹងច្បាស់ហើយមិនក៏យើងទទួលរងការផ្លេញផ
ឲ្យឆាប់យល់ណា3តើអាស៊ានជាអ្វីនិយមន័យនេះបងប្អូននិយមន័យតើអាស៊ានជាអ្វីហើយតើកម្ពុជាបានទទួលផលប្រយោជន៍អ្វីខ្លះពីការចូលជាសមាជិកអាស៊ានរមាក4ចូលពណ៌នាពីការកសាងជាតិឡើងវិញក្រោយរបបខ្មែរក្រហមចាប់ពីឆ្នាំ1979មកដល់នឹងឆ្នាំ1990រមាក5តើពិភពលោកយើងនាពេលបច្ចុប្បន្ននេះកំពុងជួបប្រទះនឹងបញ្ហាធំធំអ្វីខ្លះបាទអញ្ចឹងយើងមើលអត្រាកំណែតែម្ដងរមាំង1មេដឹកនាំខ្មែរក្រហមមានប៉ុលពតខៀវសំផននួនជាអៀងសេរីបាទអៀងសេរីអញ្ចឹងខ្ញុំទៅក្រោយវិញទីសិនបងប្អូនមើលនេះតើនរណាជាមេខ្មែរក្រហមសូមរៀបរាប់ឲ្យបាន3នាក់អញ្ចឹងយើងដាក់យើងអាចប្រាប់គេបន្តិចទៀតសិនចាំរំលឹកឈ្មោះអញ្ចឹងយើងប្រាប់មកយើងថាមេខ្មែរក្រហមគឺជាថ្នាក់ដឹកនាំកំពូលនៅក្នុងជួរបកកុម្មុយនីសកម្ពុជាដែលពួកគេទាំងអស់នោះមានសិទ្ធិសម្រេចក្នុងការងារកិច្ចការងារប្រទេសជាតិអញ្ចឹងយើងអាចរៀបរាប់ថែមបន្តិចទៀតកាន់តែល្អហើយចាំយើងដាក់ថាឲ្យមេដឹកនាំទាំងនោះមានដូចជាពលពតខៀវសំផននួនជាអៀងសេរីនេះគេរៀបរាប់លើសហើយគេចង់បានតែ3នាក់តែបើបងប្អូនដាក់មកលើស3ក៏មិនអីដែរតោះឥឡូវយើងមើលរមាំង2កម្ពុជារងការបុកផ្លិចបំផ្លាញក្នុងរបបខ្មែរក្រហមព្រោះ1ប្រកាន់យករបបនយោបាយផ្ដាច់ការខ្មៅងងឹតយើងដឹងច្បាស់ហើយបាទផ្ដាច់ការខ្មៅងងឹតទទួលរងឥទ្ធិពលសង្គ្រាមត្រជាក់មានន័យថាយើងក៏ទទួលរងនៅឥទ្ធិពលសង្គ្រាមត្រជាក់តាមមនោគមវិជ្ជានយោបាយកុម្មុយនីសនិងសេរីពេលនោះយើងធ្លាក់ខ្លួនចូលក្នុងកុម្មុយនីសអញ្ចឹងយើងមានសង្គ្រាមជាមួយពួកសេរីឥឡូវយើងមើលទៀតមេដឹកនាំមានចរិតជាតិនិយមជ្រុលបានប្រឡាយពូជសាសន៍គ្នាឯងសម្រាប់ប្រជាជនណាបាទអស់ជាង3លាននាក់បង្ខំប្រជាជនខ្មែរឲ្យធ្វើការជាតំនឹងបង្អត់អាហារបំបិតសិទ្ធិសេរីភាពគ្រប់បែបយ៉ាងបំបត្តិជំនឿសាសនាប្រពៃណីទំលៀមទម្លាប់ការអប់រំធ្វើទិរណកម្មបង្កើតសហករណ៍កម្រិតខ្ពស់ទូទាំងប្រទេសដែលជាហេតុធ្វើឲ្យប្រជាជនកម្ពុជាកាន់តែរងទុក្ខលំបាកក្រោមការគៀបសង្កត់ឲ្យខិតខំប្រឹងប្រែងធ្វើការឲ្យដល់ផែនការរបស់ពួកគេលុបបំបត្តិបាទលុបបំបត្តិកម្មសិទ្ធិឯកជនបាទពួកប្រពសម្បត្តិគ្រប់យ៉ាងត្រូវក្លាយជារបស់អង្គការធ្វើវិសុទ្ធកម្មគឺការសម្រិតសម្រាំងយកមនុស្សបដិវត្តសុទ្ធដែលជាហេតុនាំឲ្យមានការកាប់សម្លាប់ខ្មែរគ្នាឯងកាន់តែច្រើនឡើងជំលះប្រជាជនចេញពីទីក្រុងភ្នំពេញនិងទីប្រជុំជននានាអញ្ចឹងគឺថាយកមនុស្សពីកន្លែងដែលអភិវឌ្ឍទៅនៅក្នុងព្រៃវិញបាទមនោគមវិជ្ជាជ្រុលនិយមបាទមនោគមវិជ្ជាមហាលោតផ្លោះមហារុងរឿងមហាអស្ចារ្យហ្នឹងបាទអញ្ចឹងធ្វើឲ្យប្រជាជនយើងស្លាប់ហើយប្រទេសយើងបាក់មានន័យថាបាត់មុខពីពិភពលោកហ្នឹងពេលហ្នឹងគឺថាយើងបាត់យុះបាត់ស័កបាត់គេឈ្មោះវិញដែរសម្ដេចតាខំកសាងមកបាត់ទលាយអស់ទៅវិញទៅអាចមានចំណុចផ្សេងទៀតប៉ុន្តែខ្ញុំលើកទៅចិត្តចេះបងប្អូនយើងគប្បីរៀបរាប់ថែមតិចតិចតិចទៀតមកណាយើងកុំដាក់ខ្លីៗអញ្ចឹងពេកជាយោបល់ខ្ញុំដូចជាបលៃពូចសាសមានអ្នកកាប់សម្លាប់ខ្មែរគ្នាឯងធ្វើឲ្យប្រជាជនខ្មែរស្លាប់អស់ជាង3លានអ្នកអីចឹងទៅយើងរៀបរាប់បង្អប់អាហារមានអ្នកបបោវល់វែកអីចឹងទៅហើយទៅពេលធ្វើការធ្វើទរណកម្មនេះវាដំច្រំភ័ក្រដូច
នៅក្នុងគុកទួលស្លែងអញ្ចឹងទីរត់នៅកម្មអញ្ចឹងយើងរៀបរាប់ថែមកគេតិចទៀតមកណាបាទឥឡូវយើងចូលរំងបៃអាស៊ានជាសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍នយោបាយអាស៊ានគឺជាសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហើយកម្ពុជាទទួលផលប្រយោជន៍ពីការចូលជាសមាជិកអាស៊ានដូចជា 1 កម្ពុជាអាចធ្វើទំនាក់ទំនងពាណិជ្ជកម្មជាមួយប្រទេសជាសមាជិកក្នុងតំបន់ 2 កម្ពុជាមានឱកាសប្រកួតប្រជែងខ្ពស់ជាមួយប្រទេសក្នុងតំបន់ធ្វើឲ្យសេដ្ឋកិច្ចកម្ពុជារីកចម្រើន 3 កម្ពុជាទទួលបានកំណើនភ្ញៀវទេសចរតាមរយៈការចូលជាសមាជិកអាស៊ានដែលនាំឲ្យសមាជិកនៃប្រទេសអាស៊ានផ្សេងទៀតដឹងថាកម្ពុជាជាអរិយប្រទេស យើងមើលទៀត កម្ពុជាបានចូលរួមដោះស្រាយបញ្ហាផ្សេងៗជាមួយនឹងអាស៊ាន មានការផ្លាស់ប្តូរផ្នែកចំណេះដឹងសង្គមវប្បធម៌កីឡាពីប្រទេសជាសមាជិកទាំងអស់ផ្លាស់ប្តូរគ្នាទៅវិញទៅមកផ្នែកវិស័យអប់រំវិទ្យាសាស្ត្របច្ចេកវិទ្យាព័ត៌មានថ្មីបន្ថែមទៀតកម្ពុជាទទួលបានផលចំណេញយ៉ាងច្រើនពីការអភិវឌ្ឍលើវិស័យផ្សេងៗដូចជាកិច្ចការនយោបាយនិងទំនាក់ទំនងការបរទេស បាទបងប្អូនមើលណាវាអាចមានចំណុចផ្សេងៗទៀតអញ្ចឹងបងប្អូនរៀបរាប់ពេលហ្នឹងគឺអញ្ចេះយើងនៅក្នុងការឆ្លើយណាយើងបើកំណត់ឲ្យទូលាយហើយព្យាយាមឆ្លើយវាតាមដែលយើងយល់មកពេលខ្លះយើងអត់ចាំទេប៉ុន្តែយើងយល់ក៏អាចឆ្លើយបានដែរអញ្ចឹងយើងយល់ថាចូលអាស៊ានមានប្រយោជន៍អីខ្លះយើងសំឡឹងមកតើប្រទេសយើងពេលដែលចូលអាស៊ានណាចាប់ពីឆ្នាំ 1994មកដល់បច្ចុប្បន្នតើឃើញប្លែកអីខ្លះ ដែលជាសមិទ្ធផលការចេញពីការចូលអាស៊ានបងប្អូនទាញយកមកដាក់មកអត់បងប្អូនបាទឥឡូវយើងមើលទៀតសំណួររមាំង4ចម្លើយនោះគឺការកសាងជាតិឡើងវិញក្រោយរបបខ្មែរក្រហមឆ្នាំ 1970មកដល់ឆ្នាំ90មានដូចជានេះបងប្អូនមើលគំរូគេឲ្យច្បាស់ណារបៀបឆ្លើយយកពិន្ទុច្រើនគឺឆ្លើយអញ្ចឹងមានបូកហើយមានត្រេត្រេគ្រប់ត្រួតឲ្យបូកអ្នក ក៏នេះហាទាំងអស់ហ្នឹងគ្រប់គ្រងឲ្យប្រធានខាងលើនេះឥឡូវយើងមើលផ្នែកសេដ្ឋកិច្ចបង្កើតក្រុមសាមគ្គីបង្កបង្កើនផលឬក្រុមប្រវាស់ដៃដើម្បីជួយដល់ស្ត្រីមេម៉ាយចាស់ជរាគ្មេងកំព្រាបានដំណើរការក្នុងការងារកសិកម្មដើម្បីដំណើរការក្នុងការងារកសិកម្មបានតតែធ្វើអញ្ចឹងព្រោះពេលហ្នឹងស្ត្រីមេម៉ាយចាស់ជរាគ្មេងកំព្រាច្រើនធ្វើមិនទៅតតយើងប្រវាស់ដៃជួយគ្នាបានបន្ធើស្រែចម្ការបានឥឡូវយើងមើលទៀត កសាងហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចផ្លូវថ្នល់កំពង់ផែសាលារៀនមន្ទីរពេទ្យអានឹងគឺធាតុនៅក្នុងសេដ្ឋកិច្ចយើងមើលទៀតពង្រឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចជាមួយប្រទេសជិតខាងក្នុងតំបន់និងពិភពលោកពង្រឹងសុខសន្តិភាពសុវត្ថិភាពនិងសន្តិភាពក្នុងសង្គមដើម្បីទាក់ទាញអ្នកវិនិយោគទុនពីបរទេសបង្កើតសេដ្ឋកិច្ចទីផ្សារសេរីនិងជំរុញការអភិវឌ្ឍធនធានមនុស្សបាទ ឥឡូវយើងមើលផ្នែកសង្គមនិងនយោបាយរំដោះប្រជាជនឲ្យរួចផុតពីរបបប្រល័យពូជសាសន៍ប៉ុលពតទប់ស្កាត់អំពើអសកម្មក្នុងសង្គមការជួញដូរមនុស្សអាវុធគ្រឿងញៀនលើកកម្ពស់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាធ្វើកំណែទម្រង់រដ្ឋធម្មនុញ្ញបានអនុវត្តនយោបាយបង្រួបបង្រួមជាតិទប់ស្កាត់ការវិលត្រឡប់មកវិញរបបពួកខ្មែរក្រហម រក្សាសន្តិសុខជូនប្រជាជនអញ្ចឹងបងប្អូនដាក់ចំណុចកំភ្លេចអាចំណុចធំធំនេះបាទចំណុចធំធំនេះកំភ្លេចឥឡូវយើងមើលរំងាំង5ពិភពលោកសពថ្ងៃកំពុងជួបប្រទះនឹងបញ្ហាធំធំដូចតទៅទី1បញ្ហាបរិស្ថានរំជួយដីខ្យល់ព្យុះទឹកជំនន់កំណើនកម្ដៅរាំងស្ងួតបងប្អូនចាំទេចំនួននេះពិភពលោកណាកុំបដោតអារម្មណ៍តែមកប្រទេសយើងគឺសម្លឹងទៅពិភពលោកទាំងមូលណាបរិស្ថានជួបប្រទះ បាទបញ្ហាកំណើនប្រជាជនកង្វះអនាម័យណាបញ្ហាជំងឺបញ្ហាសុខភាពបញ្ហាអន្តោប្រវេសន៍ការឆ្លងដែនខុសច្បាប់អីហ្នឹងណាបាទមានចំណាក់ស្រុកកើតចលាចលនិងបញ្ហាប្រកាន់ជំនឿសាសនាអីចឹងទៅយើងមើលទៀតបញ្ហាសន្តិសុខស្បៀងដីថយចុះគុណភាពស្បៀងឡើងថ្លៃបញ្ហាអតិពលបដិវត្តន៍បៃតង បញ្ហាភេរវកម្មអន្តរជាតិសង្គ្រាមបង្កើតចលនាសង្គមការកាប់សម្លាប់និងការជួញដូរមនុស្សគ្រឿងញៀនផ្សេងៗជាដើម
អាចមានចំណុចផ្សេងៗទៀតដែលបងប្អូនគិតថាវាជាបញ្ហានៅក្នុងសកលលោកយើងនេះបងប្អូនទាញយកមកដាក់មកអត់ខុសទេណាបាទបងប្អូនយើងមកដល់ទីបញ្ចប់ហើយហើយបើសិនជាមានចម្ងល់អាចខមមិនសួរបន្ថែមណាបងប្អូនឥឡូវសម្រាប់បងប្អូនដែលចង់ប្រឡងគ្រូអាចទំនាក់ទំនងមកបានឥឡូវយើងដំណើរការហើយថ្នាក់រៀនយើងហើយកំពុងទទួលសិស្សរាល់ថ្ងៃហើយអ្នកដែលរៀនគឺមាន កូនលឹកច្រើននៅក្នុងការត្រៀមប្រឡងគ្រូណាអ្នកប្រឡងគ្រូគួរតែចុះឈ្មោះរៀនទៅដំណ្លៃប៉ុណ្ណឹងខ្ញុំគិតថាយើងអាចទៅរួចហើយណាហើយយើងរៀនរហូតប្រឡងជាប់ឆ្នាំនេះមិនជាប់ឆ្នាំក្រោយប្រឡងទៀតណាអរគុណច្រើនបងប្អូនសម្រាប់ការយកចិត្តទុកដាក់សិក្សាណាសូមជូនពរបងប្អូនសុខភាពល្អសំណាងល្អជោគជ័យគ្រប់ភារកិច្ចការងារពិសេសប្រឡងជាប់ទៅតាមបំណងប្រាថ្នាគ្រប់គ្រប់គ្នាពីខ្មែរដឹងខ្មែរចៃរំលែកសូមអរគុ